បាទសួស្តីបងប្អូននិងប្រិមិត្តអរគ្នាបាទស្វាគមន៍ការមកកាន់នៃ Channel ឆាយណាន YouTube តអរគ្នាម្ដងទៀតបាទថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ធ្វើការ Share ចែកជូនអ្នកតអរគ្នាគឺតាក់ទងពីរបៀបនៃការផ្ចង់សេវាកម្មលាក់លែងរបស់ក្រុមហ៊ុនសែលខានបាទបានថាខ្ញុំនឹងបង្ហាញតាក់ទងពីការលាក់លែងរបស់ក្រុមហ៊ុនសែលខានពេលយើងខលទៅកាន់គេណាកុំឲ្យគេឃើញលេខយើងណាសម្រាប់ប្រព័ន្ធសែលខានបាទអូខេតោះអញ្ចឹងចង់ដឹងថាតើការលាក់លែងរបស់ក្រុមហ៊ុនសែលខានហ្នឹងគេធ្វើយ៉ាងម៉េចគេភ្ជាប់យ៉ាងម៉េចហើយថ្លៃសេវាកម្មភ្ជាប់យ៉ាងម៉េចហើយការកាត់ថ្លៃពេលដែលភ្ជាប់បានហ่าកាត់យ៉ាងម៉េចដែរបាទថ្លៃវាប្រមាណដែរទេបាទអូខេតោះអញ្ចឹងមុននឹងឈានចូលដល់ការបង្ហាញសូមជួយធ្វើការ share វីដេអូចំបាត់មួយផងណាដើម្បីជាការចែករំលែកជូនដល់អ្នកផ្សេងទៀតឲ្យគាត់ចេះប្រាផងបាទហើយមួយវិញទៀតសូមជួយធ្វើការចុចបាទ subscribe channel ខ្ញុំបានព្រមទាំងចុចរុញសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូចំបាត់បន្ថែមទៀតណាបាទអូខេតោះអញ្ចឹងសូមជួយបងប្អូនគ្នាបាទដូចដែលអ្នកទាំងអស់គ្នាបានដឹងហើយថាឥឡូវហ្នឹងគឺសម័យបច្ចេកវិទ្យាគឺតែងតែមានហូបហែច្រើនណាហើយបាទពីមុនគឺខ្ញុំបានបង្ហាញតាក់ទងពីការលាក់លែងរបស់ក្រុមហ៊ុន Smart បាទអញ្ចឹងនៅ Cell Card ហើយនៅ Smartphone ខ្ញុំអត់ទាន់ធ្វើការបង្ហាញទេបាទអញ្ចឹងឥឡូវហ្នឹងខ្ញុំនឹងបង្ហាញតាក់ទងពីរបៀបនៃការភ្ជាប់សេវាកម្មលាក់លែងរបស់ក្រុមហ៊ុន Cell Card បាទដែលគេឲ្យឈ្មោះថា Private Number បាទអូខេតឹងចូលមកមើលបងប្អូនគ្នាជាទូអសរខ្មែរដែលខ្ញុំបានធ្វើការសរសេរជូនអ្នកបងប្អូនគ្នាដើម្បីកុំឲ្យអ្នកបងប្អូនគ្នាមានការពិបាកក្នុងការយល់បាទអញ្ចឹងពេលដែលស្ដាប់ខ្ញុំបញ្យល់ហើយអានទូអសរហ្នឹងគឺអាចយល់កាន់តែច្បាស់ថែមទៀតម្ដងបាទអញ្ចឹងសេវាកម្ម private number គឺជាសេវាកម្មមួយដែលអនុញ្ញាតឲ្យលោកអ្នកលាក់លេខទូរស័ព្ទរបស់អ្នកនៅពេលធ្វើការហៅទូរស័ព្ទទៅកាន់អ្នកណាម្នាក់បាទបានថាយើងខលទៅគេលាក់លេខកុំឲ្យគេដឹងបាទយើងអត់ចង់ឲ្យម្នាក់ហ្នឹងឬក៏អ្នកផ្សេងទៀតបាទដឹងថាលេខយើងហ្នឹងខលទៅកាន់គាត់ទេយើងលាក់ទៅបាទលាក់ទៅគឺពេលដែលគាត់លើទូរស័ព្ទយើងយើងខលទៅគាត់គឺគេដាក់ថា private number បាទអញ្ចឹងគេអត់ឃើញលេខរបស់យើងទេបាទអូខេហើយបន្ទាប់ពីបានផ្ចង់សេវាកម្មនេះនឹងមានពាក្យថា private number ត្រូវបានបង្ហាញនៅលើអេក្រង់ទូរស័ព្ទភាគីដែលលោកអ្នកធ្វើការហៅទៅកាន់នោះណបាទឃើញនេះជាចំណុចមួយពិសេសនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការផ្ចង់សេវាកម្មលាក់លេខ private number របស់សាខាហ្នឹងអ្នកទាំងអស់គ្នាខលទៅកាន់គេគឺលាក់លេខតែម្ដងហើយការលាក់លេខហ្នឹងវាចេញពាក្យថា private number ដូចទៅនឹងអ្វីដែលខ្ញុំសរសេរអញ្ចឹងណាបាទអូខេបាទហើយមួយទៀតគឺឥឡូវនេះមានការផ្ដល់ជូនសម្រាប់បាទអតិជនទាំងអស់គឺបងប្រាក់ជំនួយទាំងកញ្ចប់គម្រោងប្រចាំសប្ដាហ៍និងប្រចាំខែបានន័យថាការលាក់លេខ private number របស់ Cell Card ហ្នឹងគឺមានលក្ខជាលក្ខណៈមួយសប្ដាហ៍ប្រចាំសប្ដាហ៍និងប្រចាំខែបាទដែលអ្នកទាំងអស់គ្នាពេញចិត្តប្រើមួយណាដែរបាទពេញចិត្តប្រើប្រចាំខែក៏បានប្រចាំសប្ដាហ៍ក៏បានទៅតាមចំណូលចិត្តរបស់អ្នកទាំងអស់គ្នាអូខេបាទអញ្ចឹងមួយទៀតគឺសម្រាប់ការភ្ជាប់ជាប្រចាំសប្តាហ៍សម្រាប់លាក់លេខរបស់ Cell Card ហ្នឹងគឺអ្នកទាំងអស់គ្នាចុចបាទត្រង់ជ្រូក31ត្រង់ជ្រូកហើយចុចលេខ1ធំជួបបញ្ជូនបាទឬក៏អ្នកទាំងអស់គ្នាចុចបាទត្រង់ជ្រូក31ត្រង់ជ្រូករួចធ្វើតាមការណែនាំរបស់ក្រុមហ៊ុនបាទណាអញ្ចឹងមាន2ជម្រើសគឺជម្រើសទី1អ្នកទាំងអស់គ្នាអាចធ្វើការចុចត្រង់ជ្រូក31ត្រង់ជ្រូកលេខ1ធំជួបបញ្ជូនបាទមួយទៀតគឺចុចត្រង់ជ្រូក31ត្រង់ជ្រូកហើយធ្វើតាមការណែនាំរបស់ក្រុមហ៊ុននេះសម្រាប់ការភ្ជាប់ជាប្រចាំសប្តាហ៍បាទតនេះអ្នកទាំងគ្នាបាទ
ហើយមួយទៀតសម្រាប់ការភ្ជាប់ជាប្រចាំខែអ្នកតាគ្នាចុចត្រង់ជ្រូក31 31ត្រង់ជ្រូកលេខ2ធំជួបបញ្ជូនបាទណាភ្ជាប់ជាប្រចាំអឺខែបាទអញ្ចឹងមានពីរជំរើសណាគឺប្រចាំសប្តាហ៍និងប្រចាំខែបាទប្រចាំសប្តាហ៍គ្រាន់តែអ្នកតាគ្នាចុចធំជ្រូក31ធំជ្រូកលេខ1ធំជួបបញ្ជូនបាទហើយប្រចាំខែអ្នកតាគ្នាដោះលេខ1ដាក់លេខ2មកគឺភ្ជាប់ជាប្រចាំខែតែម្ដងណាបាទហើយមួយទៀតបាទគឺសម្រាប់អ្នកតាគ្នាដែលភ្ជាប់ជាប្រចាំខែនៅពេលដែលចង់ធ្វើការផ្ដាច់សេវាកម្មនឹងឬក៏បាទចង់ផ្អាកដំណើរការមួយរយៈសូមអញ្ជើញទៅកាន់ការិយាល័យ Smart Store តែសូមអញ្ជើញទៅកាន់បាទការិយាល័យ Sales Card ផ្ទាល់តែម្ដងដើម្បីឲ្យខាងក្រុមហ៊ុនគេធ្វើការផ្ដាច់ជូនណាព្រោះថាប្រចាំខែយើងអាចធ្វើការផ្ដាច់ដល់ខ្លួនឯងបានទេបាទតើទៅក្រុមហ៊ុនតោះតែទៅក្រុមហ៊ុនទប់ក្រុមហ៊ុនធ្វើការផ្ដាច់ជូនបានណាអ្នកខ្ញុំបានសរសេររួចហើយបាទអូខេបាទបាទអូខេអូខេមួយទៀតគឺដើម្បីធ្វើការបង្ហាញលេខទូរស័ព្ទបាទទៅកាន់នរណាម្នាក់ដែលអ្នកទាំងអស់គ្នាចង់បង្ហាញឲ្យគេឃើញថាលេខអ្នកតោះនេះបានខលទៅកាន់គេណាបានន័យថាអ្នកចង់បង្ហាញលេខឲ្យតម្រាក់នឹងឃើញពេលខលទៅបាទទោះបីជាអ្នកតោះនេះភ្ជាប់នៅសេវាកម្ម private number ក៏ដោយមិនថាប្រចាំខែមិនថាប្រចាំសប្តាហ៍ទេប៉ុន្តែចង់ឲ្យម្នាក់នឹងឃើញឲ្យតម្រាក់នឹងមួយនឹងឃើញទេអ្នកផ្សេងទៀតក៏ឃើញទេចង់និយាយអញ្ចឹងណាគឺអ្នកតោះនេះគ្រាន់តែចុចផ្កាយ31ធុងជូកឲ្យដាក់លេខទូរស័ព្ទដែលអ្នកចង់ខលទៅហ្នឹងឲ្យចុចខលទៅបាទម្ដងទៀតហ្នឹងគឺចង់និយាយថាជិះផ្កាយ31ធុងជូកហើយដាក់លេខទូរស័ព្ទដែលអ្នកទាំងអស់គ្នាចង់ធ្វើការខលទៅបាទអញ្ចឹងពេលអ្នកទាំងអស់គ្នាខលទៅកាន់គេគឺគេឃើញលេខបានអ្នកទាំងអស់គ្នាហើយពួកឯងអ្នកទាំងអស់គ្នាធ្វើការចុចនៅផ្កាយ31ធុងជូកបញ្ជូនហ្នឹងគឺលក្ខណៈថាអ្នកទាំងអស់គ្នាគឺធ្វើអញ្ចឹងគឺពេលខលទៅចង់ឲ្យអ្នកហ្នឹងគឺឃើញលេខរបស់អ្នកទាំងអស់គ្នាបាទណាទៅបីអ្នកទាំងអស់គ្នាភ្ជាប់សេវាកម្ម private number ក៏ដោយបាទយល់ខ្ញុំនិយាយអត់ហ្នឹងអ្នកតាគ្នាបាទបាទអូខេហើយមួយទៀតបាទសិនជាអ្នកតាគ្នាខលទៅកាន់លេខផ្សេងគឺលាក់លេខបាទចេញពាក្យថា private number បាទណាលាក់លេខពួកឯងអ្នកតាគ្នាគឺអត់ចង់ឲ្យលេខផ្សេងទៀតហ្នឹងឃើញទេអញ្ចឹង private number ហើយតែសិនអ្នកតាគ្នាបានភ្ជាប់ private number ប៉ុន្តែដូចខ្ញុំជម្រាបមិនអញ្ចឹងបើអ្នកតាគ្នាចង់ឲ្យលេខមួយណាឃើញលេខបាទបងអ្នកតាគ្នាខលទៅកាន់កូនហ្នឹងគឺគ្រាន់ចុចផ្កាយ31ធុងជូកឲ្យដាក់លេខដែលចង់ខលទៅតែប៉ុណ្្នឹងរួចជាការសាច់បាទអញ្ចឹងពេលដែលអ្នកតាគ្នាខលទៅកាន់គេគឺលេខមួយហ្នឹងឃើញលេខបងអ្នកគឺលេខមួយហ្នឹងឃើញលេខបងអ្នកតាគ្នាខលទៅកាន់គេតែម្ដងណាព្រោះអ្នកតាគ្នាចង់ឲ្យគាត់ឃើញលេខហ្នឹងទើបជាប់សេវាកម្មហ្នឹងណាបាទសាខាវាលោកអញ្ចឹងតាសាខាវាខុសពី Smart Smart អត់ទេណា Smart គឺអត់មានអញ្ចឹងទេបាទតែសាខាមានអញ្ចឹងគឺចង់ឲ្យលេខណាឃើញក៏បានមិនចង់ឲ្យលេខណាឃើញក៏បានដែរបាទបើចង់ឲ្យលេខណាឃើញគាត់ដាក់ផ្កាយ31ធុងជូកហើយដាក់លេខទូរស័ព្ទឲ្យចុចខលទៅតែប៉ុណ្ណឹងពេលខលទៅកាន់គេគេឃើញលេខយើងហើយទោះបីយើងភ្ជាប់សេវាកម្ម private number លាក់លេខនោះក៏ដោយបាទតនេះអ្នកតាគ្នាបាទអូខេហើយមួយទៀតចំពោះការចុចផ្ដាច់សេវាកម្ម private number ជាលក្ខណៈថាប្រចាំសប្តាហ៍ហ្នឹងគឺអ្នកតាគ្នាចុចផ្កាយសំទោសចុចធុងជូកបាទអញ្ចឹងបើសិនជាអ្នកតាគ្នាចង់ធ្វើការផ្ដាច់សេវាកម្ម private number ជាប្រចាំសប្តាហ៍អ្នកតាគ្នាគាត់នឹងចុចធុងជូក31 31ធុងជូកហើយលេខ0ធុងជូកបញ្ជូនបាទឬក៏ចុច
បាទធុងជូកសាមួយសាមួយធុងជូករួចធ្វើការតាមធ្វើតាមការណែនាំរបស់ក្រុមហ៊ុនណាបើសិនជាចង់ផ្ដាច់សេវាកម្មលក្ខលិខិតជាប្រចាំសប្ដាហ៍ហ្នឹងអ្នកទាំងអស់គ្នាគាត់ចុចធុងជូកសាមួយសាមួយធុងជូកហើយលេខសូនធុងជូកបញ្ជូននេះបាទខ្ញុំបានសរសេរជាឲ្យហើយបាទហើយ highlight ពណ៌ឲ្យឃើញទៀតបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាបច្ចុប្បន្នយល់តាក់ទងពីការភ្ជាប់ឬក៏ផ្ដាច់សេវាកម្មបាទលក្ខលិខិត private number របស់ក្រុមហ៊ុនសិលខាតណាបាទសង្ឃឹមថាអ្នកទាំងអស់គ្នាបច្ចុប្បន្នយល់បាទអូខេបាទអញ្ចឹងមានអ្វីឆ្ងល់តាក់ទងពីវីដេអូហ្នឹងអាចធ្វើការចុច comment ខាងក្រោមចំណុចខ្ញុំបាទណាខ្ញុំបាទនឹងធ្វើការឆ្លើយតបទៅវិញតែម្ដងបាទបាទមួយទៀតខ្ញុំសូមបាទសូមជួយធ្វើការចុចបាទ subscribe channel ខ្ញុំបាទផងណាព្រមទាំងចុចរូបសញ្ញាក្តឹងដើម្បីទទួលបានវីដេអូខ្ញុំបាទបន្ថែមទៀតបាទតាក់ទងពីចំណាក់ដឹងល្អល្អក៏ដូចជាកន្លឺល្អល្អផ្សេងទៀតសម្រាប់ធ្វើការចែកជូនអ្នកទាំងអស់គ្នាផងដែរណាកុំភ្លេចណាហើយសូមជួយធ្វើការ share វីដេអូខ្ញុំបាទផងដើម្បីជាការចែករំលែកជូនដល់អ្នកផ្សេងទៀតផងដែរបាទអូខេហើយមួយទៀតខ្ញុំចង់និយាយថាខ្ញុំនឹងធ្វើការបង្ហោះនៅវីដេអូមួយទៀតតាក់ទងពីរបៀបការពី Facebook យើងកុំឲ្យមានគេលួចយកមកប្រើបានបាទហើយការការពីនឹងគឺបាន 100% តែម្ដងណាបាទអូខេអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេណាបាទហើយមានចង្អុលអីអាចធ្វើការចុច comment ខាងក្រោមចំណែកដល់បាទផងណាមួយវិញទៀតគឺខ្ញុំចង់ជម្រាបជូនថាបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើការមើលវីដេអូចំបានទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាអាចធ្វើការវាយពាក្យថាឆាយណាន់បាទដែលមានតួស C A A បាទ Y Y A N N បាទណាគឺអក្សរដូចនេះអ្នកទាំងអស់គ្នាបាទអ្នកទាំងអស់គ្នានេះអ្នកទាំងអស់គ្នាវាយអញ្ចឹងបាទឆាយយ៉ាងណាន់នៅពេលដែលអ្នកទាំងគ្នាវាយអញ្ចឹងគឺនឹងឃើញនៅវីដេអូច្បាស់ទាំងអស់តែម្ដងណាមានជាង800វីដេអូជាងហើយអ្នកទាំងគ្នាអាចធ្វើការមើលទៅពេញចិត្តវីដេអូណាចូលចិត្តវីដេអូណាអាចមើលទៅហើយបើមានចង្អល់វិញអាចធ្វើការ comment ខាងក្រោមវីដេអូច្បាស់ដែរណាអូខេវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេណាអរគុណច្រើនចំពោះការទស្សនាទាំងអស់គ្នាសំណាងល្អបាទជម្រាបលាបាយបាយ